ដាមឯកសំអុលបានលើកឡើងថាជនអន្តោប្រវេសន៍វៀតណាមនៅកម្ពុជាគួរតែបញ្ជូនទៅវិញប្រធានក្រុមប្រឹក្សាធម្មនុញ្ញបានថ្លែងនៅក្នុងពិធីផ្សព្វផ្សាយច្បាប់រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាឯខេត្តស្ទឹងត្រែងកាលពីថ្ងៃទី15ខែកក្កដាម្សិលមិញថាជនអន្តោប្រវេសន៍វៀតណាមនៅកម្ពុជាគួរតែបញ្ជូនទៅកាន់ប្រទេសរបស់ពួកគេវិញនៅក្នុងសាលប្រជុំសាលាខេត្តស្ទឹងត្រែងដែលមានអ្នកចូលរួមជាមន្ត្រីរាជការប្រមាណ7600នាក់អាដាមឯកសំអុលបានលើកឡើងថាជនអន្តោប្រវេសន៍វៀតណាមដែលរស់នៅលើទឹកដីកម្ពុជាបច្ចុប្បន្នត្រូវតែត្រឡប់ទៅស្រុកកំណើតរបស់គេវិញអាដាមបានបន្តថារឿងនេះមិនពិបាកទេឲ្យតែអនុវត្តតាមច្បាប់ស្ដីពីអន្តោប្រវេសន៍ត្រឹមត្រូវគូបញ្ជាក់ថាបច្ចុប្បន្នត្រូវបានគេកត់សម្គាល់ឃើញថាសមត្ថកិច្ចជំនាញរបស់កម្ពុជាបានអនុវត្តយ៉ាងម៉ត់ចត់ចំពោះច្បាប់អន្តោប្រវេសន៍ក្នុងនោះមានជនអន្តោប្រវេសន៍វៀតណាមរាប់រយនាក់ដែលរកឃើញថាបានចូលមករស់នៅក្នុងប្រទេសកម្ពុជាដោយពុំមានច្បាប់ទម្លាប់ត្រឹមត្រូវហើយត្រូវបានបញ្ជូនឲ្យវិលត្រឡប់ទៅកាន់ប្រទេសគេវិញចំណែកអ្នកមានសិទ្ធិរស់នៅគឺត្រូវតែបំពេញកាតព្វកិច្ចច្បាប់របស់កម្ពុជាដោយតម្រូវឲ្យមានការបង់ពន្ធតាមឆ្នាំការលើកឡើងនេះគឺស្របពេលដែលប្រមុខរាជរដ្ឋាភិបាលកម្ពុជាគឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានប្រកាសឲ្យប្រទេសមហាអំណាចយ៉ាងហោចណាស់មានចំនួន3ផងដែរក្នុងនោះមានបារាំងសហរដ្ឋអាមេរិកនិងអង់គ្លេសផ្ដល់ជំនួយជាផែនទីនិងអ្នកជំនាញមកកាន់កម្ពុជាដើម្បីធ្វើការវាស់វែងកំណត់ព្រំដែនឲ្យបានត្រឹមត្រូវជៀសវាងការភាន់ច្រឡំទាំងមជ្ឈដ្ឋានប្រជាពលរដ្ឋខ្មែរនិងប្រទេសជិតខាង